មិនលក់ប្រមាណទេណាបងប្អូននេះគឺជុំប្រមាណត្រៀមសម្រាប់ក្រុមចង្រិតក្រុមនេះគឺបាន2ក្រុមទៀតមួយត្រង់កន្លះចឹងអត់ដល់2ត្រង់តែខ្ញុំត្រង់កន្លះចឹងត្រង់នេះវែងដែរបងប្អូនរហូតដល់ទៅ1ម៉ែត្រ8គុណនឹង6ម៉ែត្រ1ម៉ែត្រ8គុណនឹង6ម៉ែត្រដើម្បីបានសំយើងអត់សូវចំណាយលើជុំពងបាននេះច្រើនយើងចងទល់គ្នាទល់គ្នាចឹងមកនឹងបានច្រើនតែបងប្អូនរៀបដោយរដងគឺអត់បានច្រើនទេបានត្រឹមប៉ុណ្ណេះបានតែកន្លះអត់ដល់កន្លះតែនេះដល់ជាបានជាងមួយក្រុមជាងយឺចំណេញចំណេញមែនទេនេះគឺជាក្រុមថ្មីអានេះក្រុមនេះដែលយើងដាក់ហើយដូចគ្នាចងដូចគ្នាបងប្អូនចងដូចគ្នាក្រុមដូចគ្នាទំហំប៉ុនគ្នាគឺ1ម៉ែត្រ8គុណនឹង6ម៉ែត្រអញ្ចឹងបើយើងគុណនឹងក្រុមធម្មតាស្មើនឹងជិត3ត្រង់គេថា3ត្រង់ទៅចោះហើយញ៉ាំដាក់តែមួយជាន់ទេភាសាត្រង់យើងធ្វើផ្ទាល់ដីឥឡូវយើងបាំងនេះដាក់តែប៉ុណ្ណឹងសម្រាប់នេះពងប៉ុន្តែសារតែពេលអត់ទាន់គឺញាស់ចេញអស់អញ្ចឹងចាំរៀបដាក់ពងថ្មីយើងកអញ្ចេះហើយបន្តិចទៀតយើងមានដាក់ចំបើងពីក្រោមដើម្បីឲ្យចង្រិតកូនចង្រិតងាយស្រួលឡើងទៅលើវិញនេះគឺច្រើនគួរសមនៅរីពេញនេះទាំងអស់ប៉ុន្តែដំបូងគឺយើងចាប់ផ្ដើមតិចសិនពីមួយត្រង់ពីរត្រង់និង3ត្រង់អញ្ចឹងនេះសម្រាប់ត្រង់ទី2ដល់ពេលដែលពងញយខ្ញុំនឹងរៀបចំហើយនឹងថតវីដេអូឲ្យបងប្អូនអស់គ្នាមើលថាតើការរៀបត្រង់រៀបរបៀបម៉េច